វីដេអូនេះខ្ញុំចង់បញ្យល់បន្តិចជាមួយនឹង version កម្មវិធី Video Converter Pro V25 0605អញ្ចឹងខ្ញុំបាន update នៅលើព័ត៌មានបន្ថែមទាក់ទងនឹងការបង្ហាញថាវីដេអូនៅក្នុង folder ហ្នឹងមាន resolution ដូចគ្នាទាំងអស់ឬក៏ខុសគ្នាអញ្ចឹងដើម្បីនេះខ្ញុំធ្វើការ select យក folder ហ្នឹងអញ្ចឹងបងប្អូនមើលខាងស្ដាំដៃនៅលេខ6នេះវានឹងហាញបង្ហាញថាដាក់ same resolution អញ្ចឹងណាអញ្ចឹងកន្លែងហ្នឹង same resolution មានន័យថា resolution វាគឺដូចគ្នាទាំងអស់6វីដេអូហ្នឹងចំណែកខ្ញុំ select នៅយក MOV វិញអញ្ចឹងមានថានៅក្នុងហ្នឹងមាន file MOV ដូចគ្នាតែវាដាក់ mismatch resolution មានថាអឺទាំងវីដេអូ6ហ្នឹងគឺ resolution អត់ដូចគ្នានេះអញ្ចឹងសម្រាប់នៅក្នុងផ្ទាំងធំនេះគឺវាអត់ជាចោតជាបញ្ហាហ្មងទេអញ្ចឹងយើងអាច scale convert យក scale អីចឹងទៅតោះមកយក custom មកយើងយកបញ្ឈរឲ្យពេញវិញទៅតែប៉ុណ្្នឹងទៅហ្នឹងយើង convert ទៅវាចេញ Full HD ធម្មតាតែអ្វីដែលសំខាន់គឺនៅក្នុង combine នេះអញ្ចឹងជាទូទៅពីមុនយើង combine បើសិនជាមាន resolution ខុសគ្នាអាច combine បានទេអញ្ចឹងយើងត្រូវការយកមក convert ឲ្យដូចគ្នាសិនប៉ុន្តែឥឡូវនេះគឺអត់អីអញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំទៅជ្រើស folder ដដែលហ្នឹងបាទអញ្ចឹងវាប្រាប់ថា same resolution អញ្ចឹងពេលយើងអឺធ្វើការ combine បញ្ចូលគ្នាទៅពីវីដេអូ3វីដេអូទៅគឺវា combine បានធម្មតាឥឡូវឧទាហរណ៍ថាខ្ញុំអឺឧទាហរណ៍ណាមួយចុះអញ្ចឹងនេះវាធ្វើការ combine ហ្នឹងអញ្ចឹងវាអត់មានបញ្ហាទេគឺ combine បានធម្មតាបានមួយហ្នឹងបាទអញ្ចឹងវាបញ្ជាក់ឲ្យ output combine 2ឥឡូវយើងបានមួយហើយអញ្ចឹងបាទយើងបាន2គឺវាចេញធម្មតាអញ្ចឹងប៉ុន្តែសុំលុបចោលហើយខ្ញុំបញ្យល់ថាខ្ញុំរើ MOV វិញដើម្បីបង្ហាញថា resolution វីដេអូទាំង6ហ្នឹងគឺខុសគ្នាទាំងអស់អញ្ចឹងសួរថាឥឡូវយើង combine បានអត់អញ្ចឹងជាទូទៅគឺ combine អត់បានទេវា error តងតងតងអញ្ចឹង file ចេញមកគឺ0គីឡូអត់មានអីសោះអញ្ចឹងនៅក្នុង version នេះបើសិនជាបងប្អូនមើលទៅថាវីដេអូបងប្អូនទាំងអស់ហ្នឹងជា file អីក៏ដោយហើយមានវាដាក់ mismatch resolution វាបង្ហាញថា resolution គឺវាអត់ដូចគ្នាអញ្ចឹងពេលបងប្អូនយកមក combine លុះតើថាវីដេអូណា resolution វាដូចគ្នាបានវាធ្វើការ combine តែលក្ខខណ្ឌនេះគឺវីដេអូទាំង6ហ្នឹងគឺអត់ដូចគ្នាអញ្ចឹងដូចបងប្អូនឃើញមិញថាគឺវាអាចធ្វើការ combine បានទេអញ្ចឹងវិធីសាស្ត្រមួយគឺទើបបងប្អូនដាច់ខាតតែគ្រីស select option នេះមានថា scale video input អញ្ចឹងតមកបងប្អូនវីដេអូបងប្អូនបញ្ឈរគឺបងប្អូនយកបញ្ឈរមកថា18 19 20មកអញ្ចឹងបងប្អូនធ្វើការ convert ទៅគឺវាទៅធម្មតាបាទនេះគឺវាទៅធម្មតាហើយបាទអញ្ចឹងអស់ហើយបាន2អញ្ចឹងចំពោះអឺលក្ខខណ្ឌនេះគឺងាយងាយសម្រាប់បងប្អូនដែល download វីដេអូមកហើយ resolution ដូចគ្នាហើយឬក៏បងប្អូនអត់ដឹងថាវីដេអូរាប់រយរាប់ពាន់ដែលបងប្អូនយកមកកាត់ឬក៏មក combine ហ្នឹងអត់ដឹងថា resolution ដូចគ្នាមិនដូចគ្នាគឺវាបញ្ជាក់ប្រាប់ថាគឺវាមាន resolution មិនដូចគ្នាទេអញ្ចឹងបងប្អូនគ្រាន់តែចុច click scale video input ទៅអឺវាអាចធ្វើការ combine បានហើយអញ្ចឹងនៅផ្ទាំងមួយទៀតក៏បង្ហាញពីវីដេអូដែលមាន resolution ដូចគ្នាឬក៏មិនដូចគ្នាដូចគ្នាអញ្ចឹងណាអញ្ចឹងបងប្អូនអាចចូលទៅ update ទៅហើយលក្ខខណ្ឌនេះគឺស្រួលមែនតើយើងអត់ចាំបាច់ធ្វើការងារពីរបីដងទេគឺមកផ្ទាំងនេះធ្វើការបានសម្រាប់មកអញ្ចឹងចំពោះវីដេអូនេះមានតែប៉ុណ្្នឹងឯងសម្រាប់បកចម្ងល់អីផ្សេងៗបងប្អូនអាច chat ចូលក្នុងក្រុមបាន។